skin care បដាលនិយាយដើមគេបដាលស៊ីត្រៅបដាលអូយនិយាយពីថាអត់អប់សុខសោះបងប្អូននិយាយមែនណាចាឥឡូវនេះសូមមកលំអិតពីរបៀបប្រើឈុតមុខរបស់ខ្ញុំជូនបងប្អូនមើលទាំងអស់ហ្មងទៅចង់បានស្បែកមុខបាត់ជွមស្ដើងសរសៃក្រហមឯរួយបាត់មុនខ្ទុះមុនអកមូនមុខសរលងថ្លាចែងចាំងដូចកញ្ចក់ feedback ថ្មីបងអូយថ្ងៃនេះមាន feedback ថ្មីច្រើនជូនបងប្អូនមើលអត់ដាក់ feedback ដដែលណាចាថ្មីរហូតពេលខ្ញុំ live បងប្អូនមើលទៅ live កាមេរ៉ាស៊ីនមុខស៊ីនឲ្យ feedback ទៅលាក់មកអូយខ្ញុំបាត់ជွមចាខ្ញុំបាត់មុនខ្ញុំបាត់អាចរួយហើយមុខខ្ញុំសរស្អាតណាចាដោយសារឈុតមុខរបស់ស្រីអូនច្បាស់ច្បាស់អញ្ចឹងបងប្អូនឃើញទេថ្ងៃខ្ញុំរោលខ្ញុំអេសចាខ្ញុំជួយចិត្តអញ្ចឹងបងប្អូនចារោលអេសក្រហមទៅដើម្បីថតមុខទៅកុំឲ្យបងប្អូនណាអូដាក់ filter កាត់អស់ហើយកាត់អស់លីងហើយចាអត់ទេណាចាអត់ទេខ្ញុំច្បាស់ណាស់ជួបខ្ញុំនៅក្រៅក៏មុខស៊ីនដែរបងចាអញ្ចឹងខ្ញុំប្រើពីមួយជំហានទៅមួយជំហានចាដំបូងលាងសម្អាតមុខឲ្យហ្វូមបន្ទាប់មកដាក់ទឹកចិញ្ចឹមជូតមុខហើយដាក់ទឹកនឹងតបលើស្បែកមុខចាដើម្បីផ្ដល់វីតាមីនឯមុខសកាត់បន្ថយមុនស្ដើងសរសៃខំជាប់មួយរយតែមុខខ្ញុំមានជាប់សរសៃខំមួយរយណាមានតែមុនចាខ្ញុំញ៉ាំម្ទេសច្រើនបងប្អូនញ៉ាំម្ទេសច្រើនញ៉ាំចូលចិត្តមីណាស្មាតតោកលោកអើយដឹងថាញ៉ាំមីច្រើនមិនល្អតែមនុស្សឃ្លានបងប្អូននឹងចូលចិត្តមីចូលចិត្តហឹរអញ្ចឹងបើប្រើឈុតនឹងអត់ជាប់ជួនទេចាខ្ញុំប្រកាសជាឡើងមុនខ្លាំងហើយព្រោះខ្ញុំប្រវត្តិមុនក៏ឡើងមុនច្រើនដែរខ្ញុំមានរោគដាក់បងប្អូនណាពីមុនខ្ញុំដាក់យ៉ាងម៉េចឥឡូវយ៉ាងម៉េចចានេះវាប្រាទាំងចឹងបន្តមកស្ដាច់សេរ៉ូមលីនដូគុណភាពស្មាល laser ស្បែកមុខស្ដាងសៃខំជាប់រួយស៊ីផុយហក់មកឲ្យស្បែកទៅនេះដឹងថាបាត់មុខរលុងថ្លាចែងចាំងដូចកញ្ចក់គឺស្ដាច់សេរ៉ូមលីនដូអូយសេរ៉ូមនឹងល្អណាស់បងអើយគ្មានអីដូរជាមួយសេរ៉ូមនឹងបានទេខ្ញុំនិយាយគុណភាពញាក់សាច់ចាលាបឲ្យសមុខបដោះស្អាតមុខកុំឲ្យខ្មោចកុំឲ្យប្រហោងទៀតណាចាតែសេរ៉ូមនឹងប្រើបានតែពេលយប់ទេហាមប្រើពេលថ្ងៃឥតឲ្យច្បាស់ច្បាស់ណាចាសម្រាប់បងប្អូនដែលប្រាជាតិប្រອດថ្មីថ្មីប្រើសេរ៉ូមណត់បាននេះតតាលាងជាតិពុលអស់សិនបានសេរ៉ូមនឹងប្រើទៅអូយស្អាតហើយតនីដឹងស្ដាងសៃខំជាប់រួយគឺបាត់តែម្ដងចាបន្ទាប់ពីសេរ៉ូមនេះគឺខ្ញុំប្រើទាំងកទាំងដៃទៀតណាចាព្រោះអីអាយុច្រើនខ្ញុំជិត40ហើយអញ្ចឹងបើអត់ប្រើកនឹងទេចាប្រកាសរៀងចាស់ហើយបន្ទាប់មកប្រើឡេមុខស្អាតអូឡេនេះគុណភាពល្អញាក់ចាម៉ូចាស់ស្គាល់យូរលក់យូរហើយស្ដាងសៃខំជាប់រួយមុនមកមកប្រើតឡេនឹងមួយខ្លងគឺបាត់ឈឹងតែម្ដងខ្ញុំនិយាយមែនណាឡេហ្នឹងតែញ៉ាំឲ្យបងជាឡើងថ្លៃហើយឥឡូវនេះគឺខ្ញុំលក់បញ្ចុះតម្លៃទាំងអស់នៅក្នុងហ្នឹងគឺមានឈុត39ចាឈុត65និងឈុត89ហើយមិនប្រើច្រើនទេណាបងចំណាយតែ89ដុល្លារខ្ញុំធានាថាមួយឈុតហ្នឹងគឺស្អាតបានពី50ទៅ 90% រលោងដូចកញ្ចក់សាកឈុត39សិនបានផលជាឈុត3បងឈុត65ក៏បាត់ជាប់ស្ដាងសៃខំ100ដែរបាត់ពី50ទៅ 90% ដែរតែអត់រលោងដូចកញ្ចក់អញ្ចឹងខ្ញុំមានឈុតឲ្យបងប្អូនរើសហ่ะមានឈុតរលោងដូចកញ្ចក់មានឈុតធម្មតានេះវីតាមីនបាត់ជាប់ធានាវីតាមីនបាត់ជាប់វីតាមីនបាត់មុនខ្ញុំតានីហឹងអីឈុតខ្ញុំមិនតានីបងបើឡេបើគ្រីមបើសេរ៉ូមបើវីតាមីននិយាយទៅប៉កែណាស់មួយមួយចាមកប្រភេទមកប្រភេទប្រដាក់ហ្នឹងគឺល្អគុណភាពញាក់សាច់តែម្ដងវីតាមីនជាប់មុនបងលេបតា6ថ្ងៃ7ថ្ងៃទៅ10ថ្ងៃគឺស្អាតហើយចានិយាយទៅឈុតខ្ញុំបងបញ្ជាក់ណាឈុតខ្ញុំតែ10ថ្ងៃស្អាតណាឈុតខ្ញុំ10ថ្ងៃស្អាតហើយមិនយូរថ្ងៃឯអត់មានចំណាយមួយខែ2ខែ3ខែមិនស្អាតអត់ទេ10ថ្ងៃស្អាតតែម្ដងហើយវីតាមីនមុនវីតាមីនជួមញ៉ាំស្បែកខ្លួនសភ្លឺផ្លៃជាមុនផ្លៃតែម្ដងចាជួងកម្រិតណាក៏បាត់មុនកម្រិតណាក៏បាត់នេះចា feedback មានភឿឲ្យ feedback ឈុត39ឈុត65នេះអស់65រៀលបាត់អាចរួយ 90% ចាអស់39រៀលមុខឡើងស្អាតឈុតមុនណាចានេះគាត់ប្រើឈុត89គាត់ថាប្រើតែដំបងឯងដូចខ្ញុំនិយាយហ្នឹងតា6ថ្ងៃ7ថ្ងៃ10ថ្ងៃគឺចាប់ដើមឃើញស្អាតមកចាឈុត89ឈុត65ឈុត39យកឈុតណាក៏យកទៅបង
បងចំណេញទាំងអស់ហ្នឹងនឹងសិតទៅ feedback ថ្មីថ្មីណាដែលខ្ញុំទៅម្លាយឡាយយប់មិញដាក់ feedback ថ្មីបងប្អូនមើលតែម្ដងអញ្ចឹងមិនថាអត់ចេះខ្វះឲ្យបងទំនុកចិត្តជូនបងប្អូនឡាយកាមេរ៉ាស៊ីនឡាយមុខស៊ីន feedback មានជាបន្តបន្ទាប់ចានេះក៏ feedback ថ្មីដែរស្អាតញាក់ហ្នឹងស្អាតញាក់ចាហក់ម៉ៅឈុតមុខខ្ញុំវីតាមីនលេផងសេរ៉ូមផងចាគ្រីមផងម៉ាសេតចាហើយនេះទឹកអញ្ចឹងស្បែកមុខនេះកាត់បន្ថយមុនចាកាត់បន្ថយជួមសៃខមរួយឲ្យមុខសតុនបដោះសាច់មុខឲ្យមុខអលោកនឹងកញ្ចក់ចាប្រើជាឈុតនេះស្ដាច់សេរ៉ូមអលោកនឹងកញ្ចក់អូយល្អសាហាវនេះសិតប្រម៉ូសិនណាបងប្អូនណាយកឈុតណាក៏បានដែរប៉ុន្តែឈុតដូចជាងគេខ្ញុំប្រាប់បងប្អូនឲ្យ89ឈុត89នឹងចូល200ជាង200ជាងមកខ្ញុំលក់តែ89ទេខ្ញុំចោះអស់ហើយខ្ញុំមិនចូលគ្នាបងបងទិញរាយរាយមួយមួយថ្លៃណាតែដល់ពេលបងទិញមិនចូលគ្នាគឺធូរថ្លៃចឹងនៅក្នុងវីដេអូនោះវា5នាទីមែនតែខ្ញុំលំអត់អស់ហើយអត់ឲ្យបងមានចងល់ចងល់ទេវាប្រាប្រាស់ខ្ញុំដាក់ជូនបងមកដូចគ្នា feedback ក៏មាននៅក្នុងនឹងដូចគ្នាអញ្ចឹង5នាទីមើលឲ្យចប់បើហ៊ានទិញប្រើខ្ញុំធានាមុខបងស្អាតនេះមើលមុខខ្ញុំពីមុនហើយកុំទៅសារថាអូមុខបងស្អាតស្រាប់ពីកណាត់អាយអត់ទេចាមុខខ្ញុំមកហើយបាក់ញ៉ៃមុខខ្ញុំពីមុនយ៉ាងម៉េចចាអេឃើញឯងភីយោអលូនគ្នាណាចាមិនមែនអលូនតែម្ចាស់ brand